បាទសួស្តីអ្នកនរគ្នាអឺចឹងថ្ងៃនេះសូមស្វាគមន៍មកកាន់ HSE ចឹងអឺថ្ងៃនេះខ្ញុំណែនាំពីសម្ភារៈសុវត្ថិភាពមួយប្រភេទដែលគ្រប់គ្នាមិនសូវចាប់អារម្មណ៍តែវាជួយការពារសមត្ថភាពស្ដាប់យើងបានរយៈពេលយូរអង្វែងអឺនេះគឺជាប្រភេទ earmuff ដែលគេហៅថាកាសត្រចៀកដើម្បីការពារទប់សំឡេង បាទហើយហេតុអីបានជាឧបករណ៍មួយនេះគឺមានសារៈសំខាន់បាទអញ្ចឹងទីទៅទូទៅកន្លែងដែលយើងធ្វើការមានដូចជាការធ្វើសំណង់រោងចក្រឬក៏ឧស្សាហកម្មផ្សេងផ្សេងៗដែលមានសំឡេងរំខានខ្ពស់ជារៀងរាល់ថ្ងៃសម្រាប់ស្តង់ដារប្រទេសកម្ពុជាយើងដែរគឺការធ្វើការរយៈពេល8ម៉ោងគឺមិនឲ្យលើសពី85 decibel ទេនៃកម្រិតសំឡេងអញ្ចឹងបើសិនជាកន្លែងដែលធ្វើការដែលមានសំឡេងរំខានខ្លាំងលើសពីនេះគឺគឺជាហានិភ័យមួយដែលតម្រូវឲ្យយើងត្រូវតែពាក់នៅឧបករណ៍ការពារត្រចៀកឲ្យបានត្រឹមត្រូវអឺអញ្ចឹងតាក់ទងមួយឧបករណ៍ការពារសំឡេងនេះដែរគឺសាមញ្ញវាមានដូចជាកាសគេហៅថាកាសត្រចៀកគឺវាមានតាមម៉ូដផ្សេងៗគ្នាបាទហើយមួយវិញទៀតគឺយើងមានប្រភេទអឺប្រភេទជាសម្រាប់ plug in ជាមួយ built in ជាមួយនឹងមួកអញ្ចឹងរបៀបអញ្ចឹងយើងឃើញរន្ធវានៅខាងចំហៀងមួកគឺយើងមានរន្ធមួយអញ្ចឹងយើងអាចអឺសកវា yes អញ្ចឹងយើងសកជាប់ហើយយើងអាចបង្វិលវាមក OK អឺមកខាងមកខាងទៀតដូចគ្នាដែរយើងសក yes OK ហើយរបៀបពាក់គឺសាមញ្ញមែនតើយើងពាក់មួកធម្មតាយ៉ាតោះមកយើងពាក់កាសឲ្យបានត្រឹមត្រូវធានាថាវាក្តោបជាយើងជាប់មិនគឺសលេង OK ហើយបងប្អូនត្រូវចាំថាសមត្ថការបាត់បង់សមត្ថភាពស្ដាប់គឺការឡើងទៅម្ដងទៅម្ដងអញ្ចឹងបើសិនជាយើងការពារអត់បានត្រឹមត្រូវទេសមត្ថភាពស្ដាប់របស់យើងនឹងបាត់បង់ហើយអត់អាច recovery បាននឹងវិញទេអញ្ចឹងកុំចាំដល់មានបញ្ហាទើបរត់ររបស់ការពារបើសិនជាបងប្អូនត្រូវការសម្ភារៈសុវត្ថិភាពដែលមានគុណភាពទាក់ទងជាមួយនឹងវិស័យសំណង់ឬក៏រោងចក្រសហគ្រាសផ្សេងៗគឺអាចតាក់ទងមកកាន់ HSE បានបាទសូមអរគុណ។